់គ្នាថ្ងៃនេះទី Ecamp School មានវិធានបទមួយមកចែករំលែកតកតងទៅនឹងការសរសេរ scope description របស់ការងារ floor tile ការងារ floor tile គឺជាការងារក្រោក្នុងរូបភាពក្រោរបស់យើងអញ្ចឹងណាអញ្ចឹងថាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបសរសេរ scope ការងារឬ code description របស់ការងារ floor tile អញ្ចឹងទៅថាតើរបៀបសរសេរ scope ការងារហ្នឹងបន្ទាប់ទៅនឹងការងារក្រោតើយើងសេលរបៀបម៉េចដើម្បីមានលក្ខណៈជាស្តង់ដាងាយស្រួលស្ដាប់ហើយនឹងមើលទៅមានន័យគ្រប់គ្រាន់អីចឹងណាអញ្ចឹងចូលដល់ភាពធៀបបាត់របស់យើងវិញនេះគឺជារូបភាពក្រោបាត់មួយចឹងណាតើយើងត្រូវសេលរបៀបម៉េចអញ្ចឹង description for floor tile អញ្ចឹងទៅអញ្ចឹងយើងដាក់មកនេះដំបូងនេះគឺចំណងជើងរបស់វានឹងគឺ floor tile 6ទឹកគុណ6ទឹក supply and install 600 គុណ600 ceramic floor tile complete with mortar base and jointed in cement with matching color at living room ចា៎នេះគឺជានៃសរសេរ scope ការងាររបស់ការងារប្រូជាភាសាអង់គ្លេសចា៎ខ្ញុំបកស្រាយយល់ចឹងណានេះគឺចំណងជើងរបស់វាទៀតដើម្បីយើងងាយស្រួលក្នុងការមើលប៉ុណ្ណឹងកលែងមើលទៅមកចាំមើលនេះក៏យើងដឹងថាវាជា scope ការងារអីដែរចឹងណាវា supply and install នេះគឺចង់និយាយសម្ដៅទៅលើការងារហ្នឹងគឺយើងធ្វើទាំងសម្ភារៈទាំងពលកម្មអញ្ចឹងទៅហើយ ceramic floor tile គឺ60 គុណ60បានន័យថាក្រោហ្នឹងគឺ6ទឹកគុណ6ទឹក ceramic នេះគឺជាក្រោហ្នឹងដែលមានភាពរលោងចាំងដូចភាពចាំងអញ្ចឹងណា ceramic floor tile ថាគេប្រើ homogeneous អញ្ចឹងគេប្រើក្នុងពួកបន្ទប់ទឹកឬក៏ក្រោអញ្ចឹងក៏បានដែរនៅក្នុងផ្ទះអញ្ចឹងក៏បានដែរឬក្នុង hall ក៏បានដែរគាត់ថាវាអត់មានចាំងអញ្ចឹងវាគើមហុំចិនហ្នឹងហើយ complete width នេះ C/W នេះគឺជា complete width mortar base អានេះគឺចង់និយាយថារួមបញ្ចូលទាំងការងារស៊ីម៉ង់នៅខាងក្រោមហើយនឹងជាន់វានឹងអានេះតណយើងរងនេះក៏យើងត្រូវមានបៀកស៊ីម៉ង់បៀកអីហ្នឹងជាមួយនឹង color ណាដូចផាប់ហែតែនឹងក្រោអីចឹងទៅព្រោះចឹងណាពណ៌សឬពណ៌អីចឹងទៅហើយទីតាំងក្រោហ្នឹងគឺនៅបន្ទប់ living room អីចឹងទៅចឹងនៅនេះគឺចង់និយាយថាការ supply crow ហើយនឹងពលកម្មហ្នឹងទំហំ60 x 60 6ទឹក6ទឹកហ្នឹង ceramic floor tile ហ្នឹងជាមួយនឹងបាយអកខាងក្រោមហើយនឹងការបៀករងវាអីចឹងណាហើយទីតាំងវិញនេះគឺនៅ living room អញ្ចឹងនៃប៉ុណ្្នឹងគឺយើងធ្វើយើងមានគ្រប់គ្រាន់ក្នុងការងាយយល់គឺនៃនេះគឺយើងចង់និយាយថាតម្លៃហ្នឹងគឺតកតក្នុង scope ការងារ crow ហ្នឹងគឺទាំង crow ទាំងពលកម្មតែឯមកចប់ចឹងណារឹងតាំងឯមកហើយតើតូនផ្នែកក្រោហ្នឹងគឺវាគេសេគឺសេចឹងទៅបើសិនយើងគិតថាឥឡូវអត់ទេយើងធ្វើតពលកម្មទៅយើងអាចសេថា supply labor only to lay ceramic tile ទៅចឹងតែចឹងណាចឹងសួរថាតារបៀបដែលយើងសេ scope ការងារកាលណាយើងចេះសេ scope ការងារបានច្បាស់លាស់ត្រឹមត្រូវងាយស្រួលយល់ខាងគ្នានឹងងាយមើលទៅវានៃគ្រប់គ្រាន់គឺពេលយើងដាក់តម្លៃចូលទៅគឺវាអត់មានបញ្ហាជាមួយនឹងគម្រោងរបស់យើងអញ្ចឹងណាគឺមានភាពរលូនតែម្ដងអត់មានត្រូវការជជែកគ្នានិយាយគ្នាព្រោះតម្លៃយើងដាក់មកក្រែប៉ុណ្ណឹងគឺបាក់ទៅលើមេធ្លាហើយស្គបកាងនេះយើងបានបញ្ជាក់នៅក្នុង description យើងអញ្ចឹងណាហើយនេះខ្លះអត់ដឹងវាទៅសេសេថា floor tile តែប៉ុណ្ណឹងមិនដឹងថាក្រោហ្នឹងទាំងពលកម្មឬទាំងសម្ភារៈអីចឹងទៅហើយប្រភេទក្រោហ្នឹងគឺប្រភេទក្រោគេជា ceramic ឬក៏ជាអីក៏អត់បានបញ្ជាក់ច្បាស់លាស់ចឹងដែរអញ្ចឹងវាធ្វើឲ្យមានការភាន់ច្រឡំដល់ពេលយើងធ្វើការចេះស្ដាយនៃការឋាននេះចឹងណាអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេគឺរបៀបសរសេរ scope ការងារដែលតកតងទៅនឹងការងារ pro ហ្នឹងចាំមកហាងថារបៀបសរសេរដែលមានដាក់ standard ងាយស្រួលយល់ហើយនឹងមានអីគ្រប់គ្រាន់អញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសូមអរគុណសួស្ដីអ្នកទាំងអស់គ្នា The Ecamp School មានខុសមួយចង់មកបង្ហាញអំពីការសិក្សាខុសផ្នែកការលើកតម្លៃផ្នែកខាងក្នុងឬក៏ QS decor ឬក៏ QS interior អញ្ចឹងភាសាខ្មែរហៅថាការលើកតម្លៃផ្នែកខាងក្នុងវាឯភាសាអង់គ្លេសហៅថា QS ផ្នែក decor ឬ QS ផ្នែក interior អញ្ចឹងណាវគ្គសិក្សានឹងគឺមាននៅក្នុងសាលា Ecamp School ថាតើការសិក្សាលើកតម្លៃផ្នែកខាងក្នុងឬក៏ QS decor នឹងវាសម្រាប់ទៅលើការសិក្សាទៅលើផ្នែកអ្វីខ្លះអញ្ចឹងណាអញ្ចឹងនៅក្នុងខុសហ្នឹងគឺតម្លៃវាគឺ60ដុល្លារគឺសិក្សាជាលក្ខណៈវីដេអូអញ្ចឹងយើងត្រូវតើខំសិក្សាទៅលើអ្វីខ្លះអញ្ចឹងតើយើងមានយើងមើលអ្នកមាន content វានេះគឺវាមាន part A ហើយនិង part B អញ្ចឹងណាអញ្ចឹង part A នេះគឺតែមុនចាប់ផ្ដើមបច្ចេកទេសតែយើងត្រូវគួរធ្វើខ្លះដែលហៅថាការអ្នកលើតម្លៃផ្នែកខាងក្នុងឬក៏អ្នកលើតម្លៃផ្នែកឌីកอร์យើងខំយើងមានការបង្កើត BQ format ជាលក្ខណៈ standard
មានតារាង Excel មួយត្រឹមត្រូវអញ្ចឹងណាដែលគេមើលទៅលក្ខណៈជាស្តង់ដាចេះរបៀបអំពីសរសេរ scope ការងារដែលមានរូបថតហ្នឹងមកភ្ជាប់ទៅនៅជាមួយដើម្បីយើងធ្វើការបង្ហាញអញ្ចឹងណាបើថា scope ការងារយើងសេតទៅតទៅនឹងការងារពីដានគេសេរបៀបម៉េចតទៅនឹងការងារចាងសេរបៀបម៉េចតទៅនឹងការងារ floor សេរបៀបម៉េចអញ្ចឹងណាអញ្ចឹងនៅក្នុងខុសហ្នឹងគឺវាមានទាំងអស់ហ្នឹងបន្ទាប់មកហ្នឹងគឺយើងរៀនអំពីការដាក់ការរកបរិមាណចេញមកពី AutoCAD ដើម្បីយើងជួយបណ្ដាក់ក្នុងត្រាង BQ របស់យើងមកថារបៀបវាស់បរិមាណចេញពី AutoCAD ទាំងទៅជាមួយនឹង comment មួយដែលលឿនគេហៅថា total length ចឹងណាហើយមានការវាស់ហ្នឹងគឺមានភាពរហ័សហើយចំណាយពេលតិចហើយដូចសឹងតែអត់ខុសតែម្ដងចឹងណាហើយបន្ទាប់មកហ្នឹងគឺយើងរៀនអំពីរបៀបដាក់តម្លៃហើយជាមួយនឹងភាគរយម៉ាស៊ីនហើយភាគរយ profit ហ្នឹងថាតើយើងដាក់តម្លៃទៅហើយយើងគួរចំណេញទៅលើគម្រោងហ្នឹងប្រហែលបានភាគរយអញ្ចឹងណាហើយក្នុងខោហ្នឹងក៏យើងបាននិយាយអំពីតកតទៅនឹងសិក្សាពីតម្លៃតកតទៅនឹង joint rework សូថា joint rework ហ្នឹងគឺយើងចង់សិក្សាអំពីអ្វីផ្នែកអស់នេះពេលខ្លះអត់ស្គាល់ទេ joint rework ហ្នឹងគឺចង់សំដៅទៅលើការងារឈើឧទាហរណ៍ដូចជានេះ counter នេះmaterial វាធ្វើពីអីខ្លះហើយ counter មួយហ្នឹងអស់លុយប៉ុន្មានអស់អីប៉ុន្មានហ្នឹងទៅដោយជា selling នេះហើយនឹង offer ឡាមណេតអញ្ចឹងទៅថាតើនិយាយគាត់មកអញ្ចឹងថាតើអាចធ្វើមួយហ្នឹងថាយើងសិក្សាទៅអស់លុយប្រមាណអញ្ចឹងណាអាចធ្វើមួយហ្នឹងហើយដូចជា backdrop wall ដែលធ្វើពីកញ្ចក់បាញ់ឆ្នាំអញ្ចឹងទៅថាតើកញ្ចក់ប៉ុណ្្នឹងវាអស់លុយប្រមាណអញ្ចឹងទៅអញ្ចឹងនៅក្នុងខោះហ្នឹងគឺមានបញ្ចូលទាំងអាហ្នឹងទាំងអស់អញ្ចឹងណាបន្ទាប់មកនោះគឺរបៀបដាក់តម្លៃតទៅនឹង loose furniture អ្នកអស់ស្គាល់ loose furniture គឺជាអ្វីនេះ loose furniture គឺចង់សំដៅទៅលើពពកនេះណានេះលោកផានិចើចង់និយាយពីគ្រឿងសង្ហារឹមដែលយើងអាចមូបានដូចជាមានតុបណៃជើ work station របស់បុគ្គលធ្វើការអញ្ចឹងទៅមាន trending table អញ្ចឹងទៅតុប្រជុំតុផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងគឺរបៀបសិក្សារបស់ហ្នឹងគឺវាមាននៅក្នុងផ្នែក BQ ផ្នែក decor អញ្ចឹងណារីឯអានេះវិញគឺតកតននឹងការងារ joint rework ឬការងារឈើមួយយ៉ាងអញ្ចឹងថាយើងគួរយកទៅប្រើក្តារបៀបម៉េចអីអីរបៀបម៉េចអញ្ចឹងណានៅក្នុងហ្នឹងគឺយើងមានបញ្ហានៅក្នុង con របស់ដូចគ្នាអញ្ចឹងយើងមកតវិញទៀតដល់ពេលយើងឆ្លងដល់ចំណុចទី7គឺជាការសិក្សាអំពីបច្ចិតដល់ពេលយើងបានធ្វើ BQ រួមនឹងមូលហើយយើងត្រូវសិក្សាបច្ចិតយើងទាំងអស់ហ្នឹងបច្ចិតយើងអស់ប្រហែលជាម៉ាហើយតើយើងគួរយកចំណៃពីគម្រោងហ្នឹងម៉ាក់រយម៉ាក់រយអញ្ចឹងណាចំណុចក្នុងហ្នឹងគឺវាមានទាំងអស់បន្ទាប់មកទៀតនោះគឺចំណុចទី9នោះគឺយើងនិយាយអំពីរបៀប submit ឯកសារពេលយើងធ្វើ BQ ហើយតើតើយើងត្រូវមានឯកសារខ្លះដើម្បីយើង submit ទៅឲ្យភ្ញៀវដើម្បីយើងដាក់ដេញថ្លៃធ្វើ tender អញ្ចឹងណាយើងត្រូវរៀបចំវាជា file PDF មកសែទៅយើងផ្ញើទៅឲ្យគេទៅក្នុងមេរៀនហ្នឹងគឺយើងបាននិយាយហៅរបៀប submit ឯកសារតើយើងត្រូវមានអីខ្លះដើម្បី submit ឯកសារទៅឲ្យភ្ញៀវបានអញ្ចឹងណាបន្ទាប់មកយើងចូលបន្តចំណុច B ចំណុច B នោះគឺយើងសិក្សាអំពីតកតទៅនឹង Microsoft Project អញ្ចឹងណាថាតើ Microsoft Project ហ្នឹងគឺធ្វើអីខ្លះគឺនិយាយអំពីការរៀបចំscope ការងារហ្នឹងការងារណាកាត់ដើមមុនការងារណាដើមក្រោយរបៀប estimate ពេលវេលាថាតើពេលវេលាណាអស់មួយថ្ងៃអស់មួយថ្ងៃអញ្ចឹងណាហើយនឹងរបៀបដឹងពី cash flow ថាតើ cash flow របស់គម្រោងហ្នឹងវាចំណាយអស់មួយរយៈពេលមួយខែមួយខែអញ្ចឹងណាអញ្ចឹងនៅក្នុងខោះ QSD កនហ្នឹងក៏មាននិយាយអំពីតកតនឹងតារាងពេលវេលានឹងដែរអញ្ចឹងសរុបមកវិញការងារខោះឬក៏វគ្គសិក្សាដែលតកតទៅនឹង QS interior ហ្នឹងគឺចង់និយាយអំពីការសិក្សាផ្នែកខាងក្នុងរបស់គ្រឿងឌីកដូចជាធ្វើជា office ធ្វើជាហាងកាហ្វេហាងកៅអៅអីជាដើមអញ្ចឹងណាដោយសារបច្ចុប្បន្នទីផ្សារផ្នែកហ្នឹងកំពុងតែរីកដោះដាលយ៉ាងខ្លាំងមែនតើអញ្ចឹងទៅប៉ុន្តែអ្នកដែលចេះផ្នែកខាងឌីកផ្នែក QS ឬក៏ផ្នែកលើម្លេះហ្នឹងគឺនៅមានខ្វះខាតអញ្ចឹងណាអញ្ចឹងនៅខាង eCam ហ្នឹងមានខុសមួយហ្នឹងគឺតកតនិយាយអំពីការរបៀបធ្វើ BQ ដែលតកតងទៅនឹងផ្នែក interior ថាតើនេះសិក្សាទៅលើអីខ្លះអញ្ចឹងណាអញ្ចឹងនៅក្នុងខុសខ្ញុំបានបញ្យល់មិញហើយហើយតកតងនឹងរបៀបសរសេរ scope ការងាររបៀបរកបរិមាណរបៀបដាក់តម្លៃដើមរបៀបសិក្សាការងារឈើតកតងការងារ joint rework counter loose furniture salon ទៅជាដើមទៅហើយនឹងរៀបចំដល់វគ្គមួយទៀតគឺរបៀបធ្វើ schedule គឺបណ្ដារបៀបធ្វើ master schedule ថាតើការងារនឹងសាងសង់ហើយអស់រយៈពេលប្រហែលខែមកយើងសាងសង់ហើយអញ្ចឹងណាហើយតែបញ្ចប់ពេលណាក្នុងថ្ងៃណាអញ្ចឹងណាហើយរបៀប submit ឯកសារផ្សេងផ្សេងអីចឹងទៅអញ្ចឹងនៅក្នុងខោះហ្នឹងគឺចង់និយាយពីទាំងអស់ហ្នឹងសូមអរគុណចំពោះការតាមដានវីដេអូមួយនេះ